Hello hello ជម្រាបសួរបងប្អូនបងប្អូនតាសុខសប្បាយជាទេចាថ្ងៃនេះបានមកហូបថ្មីមួយទៀតបងប្អូនចារសជាតិឈ្ងុយឆ្ងាញ់ពិសាបងប្អូនឃើញតែមកមន់អញ្ចឹងងាយស្រួលធ្វើក៏ឈ្ងុយឆ្ងាញ់ដែរចាមានបងប្អូនជាច្រើននេះគាត់អាចធ្វើបានហើយឬមួយគាត់ចេះធ្វើហើយអញ្ចឹងណាចាប៉ុន្តែនេះយើងមានខ្ញុំឆ្នៃបែបមានខ្ញុំនៅក្រៅប្រទេសអញ្ចឹងទៅក៏ហែងខ្លាំងបន្តិចដែរចាដល់ពេលឡើងមកពេញចិត្តវីដេអូនេះខ្ញុំ like comment និង share ចាអរគុណច្រើនបងប្អូនដែលតាមដានទៅនេះខ្ញុំនៅតចាប់ណាអរគុណបាយបាយ Hello hello ជំរាបសួរសំណាក់ចិត្តទាំងអស់គ្នាសុខសប្បាយជាទេចាថ្ងៃនេះខ្ញុំចង់បង្ហាញមុខម្ហូបមួយទៀតបងប្អូនចាអឺម្ហូបនេះងាយស្រួលធ្វើចាដងវ៉ាឡាប្រចាំនៅនេះធ្វើមិនខ្មិចបងប្អូនអាចចូលកំសាន្តវីដេអូនេះខ្ញុំទាំងអស់គ្នាបើបានចូលមើលពេញចិត្ត like comment និង share នេះខ្ញុំអ្នកមួយចាជាចំងនេះខ្ញុំសូមជូនពរបងប្អូនទទួលទានរស់ស៊ីមានបានមានក្តីសុខក្នុងផ្លូវទៅផ្លូវមកសំខាន់គឺសុខភាពល្អតែម្ដងចាដងនេះខ្ញុំរៀបរាប់អស់ហើយសូមពុកម៉ាបងអូនជួយ like comment និង share មកពេញចិត្តចាដងអេមានចង់និយាយអីច្រើនណាស់អេមានចិត្តតែមួយថ្ងៃមើលតែវីដេអូហើយរត់នឹងថាធ្វើមិននិយាយជាមួយបងប្អូនហើយបងប្អូនសប្បាយចិត្តអញ្ចឹងណាចាដងវ៉ាឡាតោះយើងទៅបងប្អូនអរគុណតែខ្ញុំធ្វើយ៉ាងម៉េចអញ្ចឹងណាចានេះខ្ញុំដាក់ខ្លាញ់បន្តិចអញ្ចឹងទៅចាផ្ទះមួយអញ្ចឹងតែខ្ទឹមសមកកាត់ឡាប់ទៅឡាប់ឲ្យដាក់ទៅប៉ងក្រងទុកមកណាសម្រាប់ចិត្តចាចាចង់ផ្លិចខ្លួនឡៃតានេះហ្នឹងឯងអញ្ចឹងទៅនេះខ្ញុំមានគ្រឿងក្នុងកោះមន់ចាបើយ៉ាងថាបងប្អូនចឹងមកខ្ទឹមអញ្ចឹងចាញ់ខ្ទឹមបន្តិចអញ្ចឹងខ្ញុំបាត់បន្តិចអញ្ចឹងទៅប្រហែលចាយើងដាក់ឆាវានេះចឹងទៅចាកំមន់នេះខ្ញុំទិញមកថាជាមួយខា1 2 3 4 5ចាចាគ្រឿងជើងមន់នេះនឹងជើងមន់នឹងកំមន់នេះខ្ញុំស្រុះឲ្យបងប្អូនចាបងប្អូនស្រុះអីឆ្អិនដូចនេះខ្ញុំទុកទៅចាបងប្អូនខ្ញុំចឹងយើងយូរចាចាំខ្ញុំឆាយូរតែម្ដងសំណប់ចាំតើយើងចាក់ទឹកត្រីចូលបន្តិចទេត្រីនេះខ្ញុំញ៉ាំតែត្រីងាយបងប្អូនចា៎បងប្អូនមានទឹកត្រីប្រៃបងប្អូនញ៉ាំទឹកទៅចា៎អូខេចាំតើយើងខ្ញុំចាក់ប្រេងខ្លាំងចូលបន្តិចទឹកបានហ្នឹងណាកុំឲ្យត្រីជ្រុលចា៎បងយើងមានទឹកត្រីកោះកុងណាបងប្អូនជួយតាមរសជាតិចំណងសម្រាប់បងប្អូនអញ្ចឹងខ្ញុំជួយដាក់នឹងខ្ញុំតែវិជែងបងប្អូនចាំប្រាក៏បានចូលរបស់តាមចំណងចំណូលចិត្តអញ្ចឹងចាក៏ស្ករខ្ញុំនោះអស់ហើយដល់ពេលអញ្ចឹងខ្ញុំដាក់ស្ករដុំកាហ្វេចូលជំនួសវិញ2ដុំចាំរ៉េតចាំរ៉េតនេះគឺប្រៃចាស់តិចតិចពេញនឹងឯងខ្ញុំតែយើងមានរកទួលថាមករកហ្នឹងចង់ធ្វើអីក៏បានដែរចាចាំតើបើយើងស្អិនតិចទៅសម្រាប់ចិត្តចាចាំចាំតើមិនគិតដាក់ទឹកចូលបន្តិចតែប៉ុណ្្នឹងឯងយើងឲ្យវាស្អិនតិចណាគឺឲ្យវាស្អិនស្មើគ្នាជាមួយថ្នាំហើយនឹងកោះមន់នេះនឹងរុំកោះមន់នេះនឹងជើងមន់នឹងវាស្អិនស្អុយហើយប៉ុន្តែបើសិនយើងដាក់ឆាជាមួយថ្លាមន់ឲ្យវាឆ្អិនមកជិននឹងតិចឲ្យវាផុយស្រួលយើងញ៉ាំអញ្ចឹងណាសំណប់ចាចាឃើញនេះបងប្អូនចិត្តទឹកខ្ញុំខំយើងបែកបែកអញ្ចឹងណាចាមានន័យថាល្អហើយក៏ឆ្អិនហើយអញ្ចឹងទៅតែយើងដាក់ប្រឡាក់ខាងយើងអញ្ចឹងនេះខ្ញុំមានអេពីណាតពួនណាចាអេពីណាតពួននោះវាស្រៀងគ្នាទៅប្រហែលបងប្អូនយ៉ាងរសជាតិដែរអញ្ចឹងទៅយើងអាចលេខចូលគ្នាបានណានេះខ្ញុំដាក់បន្លែអស់ហោះទៅហើយមានតាំងពីអេពីណាចាប់ពីបារាំងណាត្រកួនចាំញ៉ាំពីរហ្នឹងចូលគ្នាព្រោះអីចេះព្រោះវាមានជាតិវីតាមីនមានដូចគ្នាថាវាជាតិដែកទេបងប្អូនចាំបងប្អូនមានបញ្ហាជាតិដែកអញ្ចឹងញ៉ាំអេពីណាត្រកួនច្រើនតែវាចេញជាតិជាតិដែកមកច្រើនហ្នឹងចាំតែប៉ុណ្្នឹងគឺរួចស្រេចសំណប់ចិត្តចែកនឹងអាញញ៉ាំជាមួយបាយក៏បានអីទឹកត្រីទឹកត្រីកោះកុងអីក៏បានដែរចាខ្ញុំគ្រប់បំផិតគឺមកសិនរសជាតិគឺអែមសែលសម្រាប់នេះខ្ញុំហ្នឹងណាសំណប់ច
ចារួចរាល់ស្រេចសំណព្វចិត្តទាំងអស់គ្នាមានតែម្ទេសអំបិលទឹកត្រីម្ទេសមកបន្តិចមកគឺអឹមសែមតែម្ដងឆ្ងាញ់ណាស់អរគុណពុកម៉ែបងប្អូនតែតាមដានវីដេអូខ្ញុំរហូតដល់ចប់ចាអរគុណច្រើនជម្រាបលាចាំជួបគ្នាទៅក្រោយទៀតណាប្រិយមិត្តបាយបាយ